នឹងក្រសួងសង្គមគិច្ចទៅធ្វើការឲ្យស្របបំផុតរួមជាមួយអាជ្ញាធរធ្វើការជាមួយគ្នាសំខាន់ពេលនេះគឺជាពេលវេលាទៅរាប់ចំនួនមនុស្សទេណាតើចំនួនមនុស្សប្រមាណហើយគុណទៅវាលុយប្រមាណធ្វើបានប្រមាណធ្វើបាន100បើកលុយឲ្យ100បានសង្កេតថាលុយថ្ងៃនេះបងប្អូនទាំង2853គ្រួសារសុទ្ធតែចាប់ប្រាំចូលប្រាក់ថ្ងៃនឹងតែម្ដងបានតែគេថាចាប់បើកពីខែតុលាហើយតាមធម្មតាគេបើកពីថ្ងៃ25ហ៎អ្នកដែលមានបានរួចហើយគេបើកថ្ងៃ25អ្នកដែលបន្តឥឡូវអ្នកដែលចាប់ឆ្នោតក្នុងខែ9ទទួលយកថវិកាចាប់ពីខែ10អ្នកដែលចាប់ខែ10ត្រូវទទួលយកថវិកានៅខែ11ណាអាហ្នឹងគឺទៅតាមរបៀបអញ្ចឹងគ្រាន់តែបងប្អូនចាំបន្តិចរងចាំដោយសារគេត្រូវធ្វើបែបបត់ព្រោះអានេះត្រូវការតម្លាក់លុយតម្លាក់លុយត្រូវតម្លាក់ទៅតាមធនាគារទៅតាមធនាគារបងប្អូនបានយកអាហ្នឹងទៅបើកយកធនាគារដូចមួយខែដូចបើក2ដងមួយខែម្ដងឲ្យ2ដងម្ដងតែម្ដងហ្នឹងអញ្ចឹងយើងទៅបើកយកពីធនាគារអត់មានមនុស្សយកទៅបើកហើយសុំថាបើកទៅបាន50ម៉ឺនឧទាហរណ៍ណា50ម៉ឺនរៀលសុំចែកមកវិញ5ម៉ឺនអត់ទេអាហ្នឹងគឺអត់មានក្បួននឹងទៀតទេក្បួននោះក្បួនពុកកលួយសម័យចាស់ឥឡូវក្បួនគេប្រើបានធនាគារយកទៅធនាគារគេបើកលុយឲ្យយើងព្រោះធនាគារនៅមានគ្រប់ទីកន្លែងគ្រប់ទីកន្លែងអញ្ចឹងខ្ញុំប្រកាសថ្ងៃនេះនៃការគោលនយោបាយជាក់លាក់មួយសម្រាប់បងប្អូនដែលនឹងទទួលផលប្រយោជន៍ណាអ្នកដែលបានចាប់ឆ្នោតរួចហើយនេះ2853គ្រួសារអ្នកខ្លះមានរួចហើយក្រំតែអ្នកដែលមានប័ណ្ណទី1ហើយហ្នឹងអត់បញ្ហាទេអ្នកមានប័ណ្ណទី2ប័ណ្ណក្រីក្រ2ត្រូវដូរទៅជាប័ណ្ណទី1ត្រូវថែមលុយអ្នកដែលអត់តន់មានប័ណ្ណត្រូវធ្វើបញ្ញាបញ្ញាហើយប្រគល់លុយតាមអាប័ណ្ណក្រីក្រទី1ចឹងបងប្អូនយ៉ាងណាក៏បងប្អូនមានប្រាក់ចំណូលជាប្រចាំអ្នកដែលស្ម័គ្រចិត្តមករស់នៅខ្ញុំថាបើទោះបី10000គ្រួសារទៀតក៏ហ៊ុនសែនមានលទ្ធភាពព្រោះឥឡូវយើងចាំប្រជាពលរដ្ឋជាប់70000គ្រួសារហើយខ្ញុំសូមបញ្ជាក់ឲ្យហើយគណៈបកប្រជាជននៅពេលបោះឆ្នោតខាងមុខអត់មានធ្វើការសន្យាពីរឿងថាឲ្យមនុស្សចាស់ប៉ុណ្ណេះឲ្យមនុស្សចាស់មានប្រាក់ខែឲ្យកូនក្មេងមានប្រាក់ខែប្រាក់ថ្ងៃអីអត់ទេតែរដ្ឋាភិបាលរបស់គណៈបកប្រជាជនបានធ្វើរອບឆ្នាំហើយក្នុងចំណោម70000គ្រួសារមានមនុស្សចាស់នៅនឹងមានកូនក្មេងនៅនឹងហើយបើក្មេងនេះទៀតសោតគឺឯណាយកមកអោខ្ញុំវិញមិញអាក្រដាស់មិញក្រដាស់រឿងលុយបើក្នុងនឹងស្ត្រីមានទីពោះក្នុងចំណោមនឹងស្ត្រីមានទីពោះនឹងបានទទួលលុយបន្ថែមទៀតណ៎មុខនាងនោះច្បាស់ជានៅសល់កត់សល់កូនហ្នឹងមើលមកអាពាក់អាវកាឡាទេហ្នឹងលើកឈួរតិចមើលអាងឿនអត់ទេខាងមុខនេះអស់កូនទេនៅខាងកោនហ្នឹងអាហ្នឹងច្បាស់សុំសួរតិចបាទមានគ្រូសាននៅទេម៉េចមានណាកូនមួយ
hay chẳng bán con mà hả bán pram bán pram bán pram cần là lo bố chứ bố dương nợ bán cần bán cây cơ chồng ai nè đã bán cần để nơi nữa cần bán cây cơ rồi dạ bê đọc cho nằm cầm nát cho cô như vậy cần bán cây cơ rồi dạ bê đọc cho nằm chẳng tê không ai như con pram tiết có hát tỏ khô đây lưu như mình sẽ ra đây có bàn tay vừa ban cắt và thoi ca làm bạc mơ mơ xong xuân tình mơ và đây à lấy nâng nâng à dụng mà anh phải pram lúc ta phải pram hồi ca tăng tư à dụng mà anh mà phải pì ca dụng phải pì à lấy con à dụng mà anh bây chứ nằm ý cà phiếm cô phiếm ắt ắt tên ấy phụ hề lục ta ắt tên ấy ý nạng gó chẳng món phụ nạng gó nào ôi cho bây giờ bây chứ nằm mới có dù mày ắt tên chẳng bàn tiệt ắt ắt tên mình sẽ mặt tập hiệp ắt tên mình sẽ mặt tập hiệp chà phần nào đó phê chăm hớ tê hớ ấy mà này tới hay miền nào là bỏ ban này này tới chăm vô tiệt hay cô xa thơ ca nghĩ ấy rất thà sạp của ta bá rất thà sạp hô rốt con bay hay mà ngay chùm nấu ban mà nè ban buông bà mơn chẳng mến nè cỏ đó có còn tay nơi tay tụi tôi bán cây cỏ nơi tụi tôi bán cây cỏ hai phải đai phắc này hộp trong trong bông phôn trong bông phôn chẳng hộp hai mà đọc tới đây hồ hương này ơ tế à đây chà à lấy dương và kẹp kế được kê và kẹp gì nà nà chẳng nằm khá đồng tụi màu phì nhông à rương nó cho bán nó sụp mai nè mùi ấy ca cho năm ấy cho năm cổ năm cổ phần đó lấy tới cho khá chà rồi mơ mơ bật kẹp cái bị hướng ấy ở đây ê nhận ai phật xì hướng phật xì chà nguyên phải chăn cái thời hướng xây nè phải chăn ta được ta phải chăn à chà kì đại châu cà ok ọt và châu châu chung khỉa hả chung khỉa hả châu châu khỉa ô châu châu thằng khỉa chà dân thlọp thằng này này đây thlọp châu cà ok đây thlọp ta hả châu tới chiếng chú mới bây buồn chà chè chiếng này ê mơ cơ quan kia mới riêng màn tích mơ mà ưn tích mơ đặng cơ quan kia mới riêng tích rồi cái chỗ tới nâng chiếng ban này ban ta lúc ta à lấy đặng mơ xong màn tích mơ đâu mây và co pa ra giá cả dĩ sức hiếp rất là bao nhiêu chiếng vật ấy bá bạch lên chiếng cô của đó chứ anh ta bên thuê vậy hả ta còn ta mặn tích ấy ở ban này à cô đang ta mặn tích đi còn là trong sắp tầm lên như vừa bắn na chứ sổ đô hân tầng ó nâng ở bóng nâng nâng luôn lõng nâng chân bỏ nây trò bàn xem riêng đóng tiệp tòa đây bóng xmăng bỏ nây
យកលុយទៅជូនមលៀនអូម៉ាយចូលតែតុកឯងអរគុណឯក្មួយអរគុណសង្ឃឹមថាត្រឡប់ទៅវិញប្តីមិនរឿងឯងប៉ុន្តែកុំរឿងរឿងប្តីឯងចេះទទួលស្គាល់តែខ្លួនវាខ្លាដែរតាអីអ្នកសៀមរាបមិនធម្មតាឡើងជាងមនុស្សរាប់ពាន់អ្នកហើយនេះគេកំពុងផ្សាយផ្ទាល់ទូទាំងអាចថាខ្មែរយើងនៅក្រៅប្រទេសមើលកំពុងតែមើលបងមើលតែនឹងគឺយើងគាត់ថាស្ត្រីមានទីពោះគឺបានទទួលការឧបត្ថម្ភរហូតទៅដល់កូនអាយុ2ឆ្នាំកូនអាយុ2ឆ្នាំណាដំណាក់កាលទី1គឺដំណាក់កាលមានទីពោះមានទីពោះត្រូវទៅពិនិត្យ4ដងក្នុងការពិនិត្យម្ដងគឺទទួលបានប្រាក់40,000រៀលបានសង្កេតថាអ្នកដតីគេអាចទៅពិនិត្យហើយទៅបង់លុយប៉ុន្តែអ្នកទាំងនេះដែលបានកាន់បានក្រីក្រទៅពិនិត្យបែរជាពេលទៅបង់លុយឲ្យវិញអាហ្នឹងដល់ថ្ងៃឆ្លងតលេត្រូវឧបត្ថម្ភម្ដងស្មើនឹង200,000រៀលបតបទៅណាបតបទៅគឺត្រូវឧបត្ថម្ភ10ដងទៀតម្ដង40,000ស្មើនឹង400,000រៀលអញ្ចឹងទេដើម្បីឲ្យកូនវាទិរិធំធាត់អញ្ចឹងដល់តែក្មួយឯងសម្រាប់ថាយកកូនយកឲ្យគៀកគ្នាដើម្បីឲ្យបានមកកញ្ចប់អាទី2មិនតន់ផុតអាទី2អាទី1វាកើតអញ្ចឹងឯណារបបអាទី2ក៏ត្រូវបើករបបអាទី3បន្តដល់អាទី1អាទី2វាផុតកំណត់យើងមកយកអាទី4ដើម្បីទទួលបានប្រាក់ឧបត្ថម្ភទាំងអាទី3និងអាទី4ដល់អាទី3វាផុតកំណត់ទៅយកអាទី5ដែលក្មួយឯងតែចង់បានដល់5ហ៎មិនចឹងអានឹងជាការទទួលខុសត្រូវរបស់រាជរដ្ឋាភិបាលគណៈបកប្រជាជនអត់មានការសន្យាទេក៏ប៉ុន្តែបាននឹងកំពុងអនុវត្តនៃកញ្ចប់បញ្ហាទាំងមនុស្សចាស់ទាំងស្ត្រីមានទីពួកដែលបានអនុវត្តរាប់ឆ្នាំមកហើយណាបើពិនិត្យជាថវិកាយើងអស់ជាង20លានដុល្លាររួចហើយសម្រាប់ស្ត្រីមានទីពោះដែលស្ថិតនៅក្នុងគ្រួសារក្រីក្រហើយនៅទីនេះអ្នកណាចង់មានម៉ូតូមានឡានយើងអត់ខ្វល់ទេយើងគិតថាអ្នកទាំងហ្នឹងគឺក្រីក្រដូចគ្នាពោះត្រូវការរើផ្ទះសម្បែងមកនៅកន្លែងនេះហើយត្រូវកាន់បានក្រីក្រគឺរយៈពេល10ឆ្នាំរយៈពេល10ឆ្នាំបងដើម្បីរឿងដៃរឿងជើងរឿងដៃរឿងជើង